នៅក្នុងសង្គមសិល្បៈបច្ចុប្បន្នមហាជនអ្នកគ្រប់គ្រងកំពុងនាំគ្នាកត់សរសើរទៅលើភពវាសនារបស់សិល្បករនីខ្មែរមួយចំនួនដែលបានជួបនឹងគូជីវិតសមប្រកបដោយមិនត្រឹមតែស្រស់សង្ហាស្មាក់ស្មោះស្រឡាញ់គ្នាគ្រួសារនោះទេតែសូម្បីតែទ្រព្យសម្បត្តិសម្បូរហូរហៀរនិងអាចចាត់ទុកថាជាតកូនអភិជនចំនួនក្នុងដែលច្រើនសន្ធឹកពិតណាស់បើក្រឡេកទៅមើលសិល្បករនីដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងសិល្បៈ5រូបកំពុងរស់នៅលើកំណោសុភមង្គលនិងទ្រព្យសម្បត្តិព្រោះមានស្វាមីជាអ្នកចំនួនអ្នកមានឋានៈក្នុងសង្គមប៉ុន្តែរឿងដែលគួរឲ្យកត់ញាប់ញែងនោះស្វាមីមានទ្រព្យសម្បត្តិស្រុកដំចាយមិនខ្វះតែសិល្បករនីទាំង5រូបនេះនៅតែប្រឹងប្រែងធ្វើការរកលុយចាយដោយខ្លួនឯងមិនពឹងផ្អែកលើទ្រព្យសម្បត្តិស្វាមីទាំងស្រុងឡើយទី1កម្ពុជាតារាចម្រៀងអុកសុគន្ធកញ្ញាតារាចម្រៀងអុកសុគន្ធកញ្ញាបើទោះបីជាបានរៀបការនឹងលោកអឹងសុកលីជាប្អូនប្រុសបង្ការរបស់តកែផលិតកម្មនិងទូរទស្សន៍ហងមាសដែលបានរាប់បញ្ចូលជាគ្រួសារអភិជនក្តីតែអ្នកនាងអុកសុគន្ធកញ្ញាមិនយកជីវិតទៅដេកដួលពឹងទាំងស្រុងលើស្វាមីនោះទេពលគឺបច្ចុប្បន្នអ្នកនាងអុកសុគន្ធកញ្ញានៅតែបោះជំហានយ៉ាងជោគជ័យលើវិស័យសិល្បៈនិងមុខជំនួញផ្ទាល់ខ្លួនទៀតផងទី2កម្ពុជាតារាចម្រៀងសុគន្ធនីសាបើទោះជាមិនបានបញ្ជាក់ពីមុខងាររបស់ស្វាមីជាសាធារណៈក្តីតែស្វាមីអ្នកនាងសុគន្ធនីសាត្រូវបានគេដឹងថាជាអ្នកមានតួនាទីធំមួយផងដែរលើវិស័យការងារបច្ចុប្បន្នបើទោះបីជាអាចបញ្ចប់អាជីពជាតារាចម្រៀងរស់នៅលើកំណោទ្រព្យស្វាមីបានពិតមែនប៉ុន្តែអ្នកនាងសុគន្ធនីសានៅតែចាប់អាចយកអាជីពនេះដូចដើមព្រមទាំងមានមុខចំនួនក្នុងដៃផ្ទាល់ខ្លួនជាច្រើនផងដែរទី3ពិធីការនីកៅច័ន្ទនិមលស្វាមីពិធីការនីកៅច័ន្ទនិមលត្រូវបានគេដឹងថាមានតួនាទីធំមួយក្នុងជួររាជការថែមទាំងមានងារជាឯកឧត្តមទៀតផងទោះជាបែបនេះកៅច័ន្ទនិមលនៅតែបន្តអាជីពជាពិធីការនីយ៉ាងមមាញឹករបស់ខ្លួនដដែលទី4តារាចម្រៀងសិទ្ធិនីកាតារាចម្រៀងសម្ដែងសិទ្ធិនីកាមានភពវាសនាបានរៀបការជាមួយខ្សែស្រឡាយវងរាជវងដែលមានឋានៈក្នុងសង្គមតែស្រីស្អាតរូបនេះនាងមិនផ្ដេកដួលចាយលួយស្វាមីទាំងស្រុងឡើយពូគឺសិទ្ធិនីកានៅតែបន្តការងារថតកុននិងថតផ្សព្វផ្សាយពាណិជ្ជកម្មមកដល់បច្ចុប្បន្ននេះទី5ម៉ាក់សានសុនេតាហៅតូតាតារាចម្រៀងម៉ាក់សានសុនេតាហៅតូតាក៏ត្រូវបានគេចាត់ទុកជាតារាស្រីវ័យក្មេងដែលបានរៀបការនឹងស្វាមីជាអ្នកចំនួនមានទ្រព្យសម្បត្តិស្ដុកនិងមានមុខមាត់ម្នាក់ក្នុងសង្គមក្នុងនោះតូតាមិនបានបង្ហាញជីវិតរស់នៅលើកំណោទ្រព្យសម្បត្តិស្វាមីនោះឡើយតែនាងបែរជាបើកហាងលក់គ្រឿងអលង្ការធ្វើជាអ្នកចំនួនស្រីក្មេងទៅវិញ